គ្នាថ្ងៃនេះមិនមែនសំដែងទេណាថ្ងៃនេះមកទទួលអំណោយពីអ៊ំប្រុសអ៊ំស្រីអ៊ំសួរអ៊ំចែសួរបាទម្សិលមិញម្សិលថ្ងៃចែធំចែគាត់បានទៅម្ដងហើយហើយឥឡូវនេះទឹកចិត្តគាត់ទៀតនេះមានតាំងពីអឺទឹកសុតអីនេះអ៊ំអូនេះអំបិលអំបិលអ្វីយើងអីអូបងប្អូនអឺខ្ញុំបានទទួលសារពីមុខមកពីបងប្អូនទាំងអស់គ្នានៅខាងមុខគាត់ថាអឺអានេះវាប្រូតអ៊ីនច្រើនអញ្ចឹងបើគាត់ធម្មតាបើគាត់មកមកមិនបរាយតែពីគាត់ឆ្អែតដែរបងបាទអញ្ចឹងគាត់ឲ្យថាអឺល្អអាហ្នឹងណាហើយទឹកសុតម្ដងទៅមកជាពីគ្រាប់ដោះដៃមកមួយពេលហើយបាទនេះគាត់ថាក៏ប្រាប់អញ្ចឹងដែរហើយថ្ងៃមិញខ្ញុំទៅចូលបនសពហ្នឹងគាត់ប្រាប់ដែរថាជាពិសេសអាអាប៊ីអាកាហ្វេកុំឲ្យផ្អែមពេកគាត់គាត់ថាសារប្រាប់យើងអញ្ចឹងណាបើផ្អែមពេកហើយនំអីហ្នឹងអាអំបុកអីហ្នឹងក៏យើងលីងធម្មតាទៅមកយើងអ្នកស្គាល់ច្រើនពេកក៏បាក់ដែរបាទហើយបងប្អូនទាំងអស់គ្នាឥឡូវនេះបានមកលើកទី2ម្សិលមិញចែក៏ចូលអឺមានខោអាវយកពាក់ពីហើយមី3កេះទៀតហើយឥឡូវនេះបងស្រីធំបងធំជាងគេណា ទី ទី2អត់ចែទី2កូនរបស់អ៊ំបាទជាក្រុមគ្រួសារអ្នកលក់សម្លៀកបំពាក់បាទនៅតាមផ្លូវដល់ផ្លូវជាតិលេខ5អឺចែលក់នៅអឺយើងទទួលកន្លាញ់ចែណាបុកផ្សារបន្លែបាទហើយបងស្រីលក់កាហ្វេចប់ដឹងចឹងហី មែនលោកពេ គឺណាលក់កាហ្វេដែរគេ ខាងលុយរាប់ដែរ អូខាងលុយរាប់ទេស្អី5មើលអញ្ចឹងបាទនិយាយលេងទេក្រុមគ្រួសារអ៊ំតែងតែបរិច្ចាគថវិកាតាមរយៈក្រុមបេះដូងជំនួយធម៌ខេត្តកំពង់ឆ្នាំងគឺខ្ញុំបាទផ្ទាល់បាទដោយសារតែបងប្អូនមូលហេតុដែលគាត់ធ្វើទាំងអស់នេះតាមរយៈយើងខ្ញុំប្រសាទុកចិត្តរូបភាពទាំងអស់ទុកចិត្តថ្ងៃ7ខ្ញុំមិនដឹងខ្ញុំធ្វើបាញ់ហោជូនម្នាក់កងតបមិនដឹងហើយមិនអាចបង្ហាញមុខបានទេស្បៀងអាហារបងប្អូនណាបងប្អូនខ្ញុំមកទុកឲ្យស្អុយទេប៉ុន្តែពេលខ្លះខ្ញុំមិនអាចអត់បង្ហាញមុខគាត់បានទេដោយសារអីគេចាំមើលមុខគាត់ពេលខ្លះនិយាយមែនទែនចុះទិញទិញទិញបាយហ្នឹងពាក់ខោអាវធម្មតាទេអត់ពាក់ដៃសារទេហើយបងប្អូនកុំព្យាយាមបាទទូរស័ព្ទនេះបាទងាកតែងាកផ្ញើសារភ័យបារម្ភពីប្តីពីបងពីប្អូនពីកូនពីពុកប៉ុន្តែដល់ពេលបើកភ្លាមគឺបញ្ហាមកផ្លែតបាទអញ្ចឹងម្ដងនេះទៀតខ្ញុំក៏សូមផ្ញើសារទៅម្ដងទៀតបន្ថែមដោយសារថ្ងៃនេះខ្ញុំអរគុណដល់អ៊ំប្រុសអ៊ំស្រីជាពិសេសហៀនិងចែតែធំបាទគាត់តែងតែចូលរួមថវិកាក្តីថ្ងៃមុនទឹកសុទ្ធអីទៀតបាទរហូតហើយបេសកកម្មម្ដងទៀតគឺ10 16លើកបាទ16ដងហើយហើយបេសកកម្មស្អែកទៅ4កន្លែងនោះបាទហើយខ្ញុំជិះថាអាបាត់បងប្អូនអត់បាត់ទៅណាទេខ្ញុំអត់ហូបទេខ្ញុំអត់ទៅណាទេក្រៅពីយកបច្ច័យទៀនបាទដើម្បីឲ្យម្ចាស់សទ្ធាទាំងអស់គាត់ឃើញថាណែក្មួយរាមីចៅរាមីប្អូនរាមីវាទៅដល់មែនក្មួយក្មួយក្មួយនេះអត់ដែលឆ្លងកាត់សម័យ3ឆ្នាំ8ខែ20ថ្ងៃទេក្មួយកើតមកសម័យសន្តិភាពបាទសន្តិភាពរហូតពេញលេញបាទនៅពេលដែលមានបញ្ហាបែបនេះឡើងខ្ញុំលំបាកណាស់អញ្ចឹងបានយើងស្គាល់ថាអរគុណសន្តិភាពនឹងមានន័យយ៉ាងម៉េចមានតម្លៃបែបណាហើយអ៊ំ បាទ ចឹងហើយបងប្អូនតែជឿជាក់លើប្រមុខរដ្ឋាភិបាលរបស់យើងក៏ទួចែមួយចុះអឺតាំងពីថ្ងៃសង្គ្រាមមកចែមានអារម្មណ៍មិនដែរ មានអារម្មណ៍វាពិបាកបុកក្ដួលហ្នឹងហើយហើយមើលទូរស័ព្ទយំមើលទូរស័ព្ទយំហ្នឹងហើយបើដឹងធ្វើធ្វើមិនបនតាបាយបនហ្នឹងឲ្យសុខអឺកម្ពុជាយើងប្រទេសយើងមានសុខសន្តិភាពកម្ពុជាត្រូវការតែសន្តិភាពទេចាមិនចង់បានទឹកដីអ្នកណាទេសុំតែសុខទេចា បាទបងប្អូនឬហើយព្រោះអីទាំងអ្នករស់ស៊ីទាំងអាជីវករទាំងអ្នកធ្វើការទាំងអស់លំបាកនៅពេលលំបាកគឺទាំងអស់គ្នាពេលដែលគាត់ពិបាកទៅគាត់អត់មានលុយទិញជំនាញពាក់អ៊ំអ៊ំក៏រត់តាមដែរអូអបរាពេលគេវាយគុំដែរទៅបរាមិនទៅធ្វើបិទអញ្ចឹងគេកើតគេណាទៅធ្វើកំណងបាទសិតតែជាចំណែកទាំងអស់នៃតម្លៃនៃសន្តិភាពអញ្ចឹងខ្ញុំមានតែមានដៃ10អរគុណម្ដងទៀតសារជាថ្មីហើយបងប្អូនទាំងអស់គ្នាសូមការពារឲ្យបានសន្តិភាពជាចុងក្រោយសូមអរគុណដល់ម្ចាស់សទ្ធាទាំងអស់ដែលតែតែចូលរួមតាមរយៈខ្ញុំបាទផ្ទាល់ក៏ដូចជាជូនបុណ្យទាំងអស់នេះកុសលនេះឲ្យដល់សពអ្នកកងទ័ពដីហើយអ្នកនៅរស់ថ្ងៃនេះសូមជូនឲ្យកម្ជាកម្លាំងចិត្តដើម្បីឲ្យឈ្នះនៃចៅសៀមចង្រៃអប្រ័យបាទសូមអរគុណសូមជម្រាបលា